សូមបងប្អូនលោកដែលមានព្រះគម្ពីរសម្បានបើកដល់គម្ពីរកូរិនថូសខ្សែទី2ចំពុក5គម្ពីរកូរិនថូសខ្សែទី2ចំពុក5ខ្ញុំអាននៅក្នុងខ7តបិតយើងខ្ញុំដើរដោយជំនឿមិនមែនដោយមើលឃើញទេសូមបានសម្រួមចិត្តអធិដ្ឋានដើម្បីនឹងសូមប្រពោព្រះក្នុងការដែលយើងនឹងសិក្សាព្រះទូព្រះជាមួយគ្នានៅថ្ងៃនេះព្រះយេស៊ូវឲ្យបង្គំអរព្រះគុណរបស់ព្រះអង្គដែលទ្រង់ប្រទានឲ្យបង្គំយើងខ្ញុំបានរំលឹកពេលជួបជុំគ្នាថ្វាយបង្គំព្រះអង្គនៅក្នុងព្រះវិហារបលសតបំផុងទ្រួងនៅថ្ងៃអាទិត្យនេះសូមវត្តមានព្រះអង្គបានគង់ជាអធិបតីនៅកណ្ដាលចំណោមទូបង្គំយើងខ្ញុំទាំងអស់គ្នាទាំងប្រទានឲ្យបង្គំយើងខ្ញុំបានមានចិត្តដែលប្រុងប្រៀបនិងស្ដាប់ព្រះសូរសៀងព្រះអង្គដែលទ្រង់សពប្រតិមានបន្ទូលមកដល់ចិត្តបង្គំយើងខ្ញុំតរខ្លួនម្នាក់ម្នាក់តាមរយៈការសិក្សានៃព្រះទូទ្រួងនៅថ្ងៃនេះទូបង្គំអរព្រះគុណដោយសូមអធិដ្ឋានទូថ្វាយគ្រប់ការទាំងអស់ក្នុងព្រះនាមដ៏មានអំណាចព្រះជេស្នារបស់ព្រះអង្គគឺជាព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនដំណើរនៃជីវិតគ្រីស្ទបរិស័ទត្រូវបានជាជីវិតដែលដើរដោយជំនឿគឺជាជំនឿលើព្រះនិងជាជំនឿលើព្រះបន្ទូលព្រះថ្ងៃនេះខ្ញុំចង់ឲ្យបងប្អូនអស់លោកបានសិក្សានៅមេរៀនមួយដែលមានចំណងជើងថារស់ក្នុងជីវិតដែលដើរដោយជំនឿតើអ្វីខ្លះជាកត្តាសំខាន់សំខាន់ដែលតាក់ទងទៅនឹងការរស់ក្នុងជីវិតដែលដើរដោយជំនឿជីវិតដែលរស់នៅដើរដោយជំនឿគឺចាប់ផ្ដើមមួយពីជីវិតដែលរស់នៅចុះចូលចំពោះព្រះនៅក្នុងបទគម្ពីរយ៉ាកុបចំពោះ4នៅក្នុងខ7ដូច្នេះត្រូវចុះចូលចំពោះព្រះហើយតស៊ូនឹងអរិយវិញ្ញោនោះវានឹងរត់ចេញពីអ្នករាល់គ្នាទៅនៅក្នុងខគម្ពីរនេះបានប្រាប់នៅការមួយដែលសំខាន់គឺត្រូវរស់នៅក្នុងជីវិតដែលចុះចូលចំពោះព្រះក្នុងជីវិតរស់នៅរបស់ផងមនុស្សជាទូទៅកាលណានិយាយពីពាក្យចុះចូលគឺជាពាក្យដែលពិបាកនឹងទទួលប៉ុន្តែសម្រាប់គ្រីស្ទបរិស័ទដើម្បីរស់ក្នុងជីវិតដែលជោគជ័យគឺចាប់ផ្ដើមពីជីវិតដែលចុះចូលគឺរស់ក្នុងជីវិតដែលចុះចូលចំពោះព្រះដើម្បីរស់ក្នុងជីវិតដែលចុះចូលចំពោះព្រះបានគឺត្រូវចាប់ផ្ដើមពីជីវិតដែលរស់នៅដោយជាប់ឆ្កាងជាមួយនឹងព្រះគ្រីស្ទគឺជាជីវិតដែលរាប់ខ្លួនទុកជាស្លាប់ជាមួយនឹងព្រះគ្រីស្ទដែលព្រះយេស៊ូវគ្រីស្ទទ្រង់បានសុគតនៅលើឈើឆ្កាងនោះហើយដែលបានស្លាប់ជាមួយនឹងព្រះគ្រីស្ទហើយគឺព្រះអង្គសព្វព្រះទ័យឲ្យយើងរស់ក្នុងជីវិតដែលរស់ជាមួយនឹងព្រះអង្គវិញហើយដែលរស់ជាមួយនឹងព្រះគ្រីស្ទគឺមិនមែនរស់សម្រាប់ខ្លួនឯងទៀតប៉ុន្តែគឺរស់សម្រាប់ព្រះអង្គដែលព្រះអង្គបានសគត់ជាថ្លៃសងអំពើបាបរបស់ផងយើងឲ្យយើងបានស្លាប់ខាងឯអំពើបាបហើយបានរស់ជាមួយនឹងព្រះអង្គវិញហើយដែលរស់ជាមួយនឹងព្រះគ្រីស្ទគឺមិនមែនជាការដែលរស់សម្រាប់ខ្លួនឯងទៀតប៉ុន្តែគឺរស់សម្រាប់ព្រះគ្រីស្ទវិញនៅក្នុងបទគម្ពីរកាឡាទីចំពូ2នៅក្នុងខ20បងប្អូនអស់លោកដែលមានព្រះគម្ពីរអាចនឹងបើកទៀងជាមួយខ្ញុំនៅក្នុងបទគម្ពីរកាឡាទីចំពូ2នៅក្នុងខ20ខ្ញុំបានជាប់ឆ្កាងជាមួយនឹងព្រះគ្រីស្ទប៉ុន្តែខ្ញុំរស់នៅមិនមែនជាខ្ញុំទៀតគឺជាព្រះគ្រីស្ទទ្រង់រស់ក្នុងខ្ញុំវិញហើយដែលខ្ញុំរស់ក្នុងសាច់ឈាមឥឡូវនេះនោះគឺរស់ដោយសេចក្តីជំនឿជឿដល់ព្រះរាជបុត្រានៃព្រះដែលទ្រង់ស្រឡាញ់ខ្ញុំក៏បានប្រគល់ព្រះអង្គទ្រង់
ជំនួសខ្ញុំហើយនៅក្នុងបទកម្ពីកាឡាទីចំពោះ2នៅក្នុងខ20នេះគឺបានបញ្ជាក់ពីជីវិតរបស់ផងគ្រីបអសាន់គឺអស់អ្នកដែលបានរស់ក្នុងជីវិតដែលជាប់ឆ្កាងជាមួយនឹងព្រះគ្រីស្ទហើយដែលរស់នៅគឺរស់សម្រាប់ព្រះគ្រីស្ទវិញខ្ញុំបានជាប់ឆ្កាងជាមួយនឹងព្រះគ្រីស្ទប៉ុន្តែខ្ញុំរស់នៅមិនមែនជាខ្ញុំទៀតគឺជាព្រះគ្រីស្ទទ្រង់រស់ក្នុងខ្ញុំវិញហើយដែលខ្ញុំរស់ក្នុងសាច់ឈាមឥឡូវនេះគឺរស់ដោយសេចក្តីជំនឿជឿដល់ព្រះរាជបុត្រានៃព្រះដែលទ្រង់ស្រឡាញ់ខ្ញុំក៏បានប្រគល់ព្រះអង្គទ្រង់ជំនួសខ្ញុំហើយរស់ក្នុងជីវិតដែលចុះចូលចំពោះព្រះគឺរស់ក្នុងជីវិតដែលទំនុកចិត្តលើព្រះដើម្បីនឹងធ្វើតាមព្រះហឫទ័យរបស់ផងព្រះបើសិនជាអស់លោកបងប្អូនអាននៅក្នុងបទកម្ពីលោកកបាត់ជំពូក12នៅក្នុងបទកម្ពីលោកកបាត់ជំពូក12បានកត់ប្រាប់ឲ្យយើងបានដឹងថាព្រះទ្រង់បានមានបន្ទូលទៅដល់លោកអាប់រ៉ាហាំឲ្យចេញពីស្រុកចេញពីញាតសន្តាននិងចេញពីផ្ទះឪពុកទៅឲ្យស្រុកមួយដែលព្រះទ្រង់បង្ហាញឲ្យលោកទៅហើយពេលនោះលោកអាប់រ៉ាហាំមានអាយុប្រមាណជា75ឆ្នាំហើយប៉ុន្តែដោយជំនឿលោកអាប់រ៉ាហាំដែលមានឈ្មោះពីមុនហៅថាជាអាប់រ៉ាហាំគឺលោកបានចេញទៅតាមការដែលព្រះទ្រង់ត្រាស់ហៅលោកឲ្យទៅទោះបីជាលោកមិនបានស្គាល់ស្រុកដែលលោកត្រូវទៅនោះប៉ុន្តែលោកដាក់ចិត្តចុះចូលធ្វើតាមព្រះបន្ទូលរបស់ផងព្រះដែលព្រះបានប្រាប់លោកឲ្យទៅនោះលោកអាប់រ៉ាហាំលោកអាចនឹងទូលទៅព្រះថាទូបង្គំចាស់ហើយទូបង្គំអាយុ75ឆ្នាំហើយទូបង្គំពិបាកនឹងសម្រេចចិត្តដើម្បីនឹងចេញពីស្រុកកំណើតទូបង្គំចេញពីញាតសន្តានទូបង្គំទៅដល់ស្រុកមួយដែលទូបង្គំមិនស្គាល់ប៉ុន្តែលោកអាប់រ៉ាហាំគឺលោកបានរស់ក្នុងជីវិតដែលដើរដោយជំនឿគឺជាជំនឿទុកចិត្តលើព្រះលោកមិនបានបដិសេធលោកមិនបានដោះសារប៉ុន្តែលោកបានសម្រេចចិត្តចុះចូលចំពោះព្រះធ្វើតាមអ្វីដែលព្រះទ្រង់បានមានបន្ទូលមកដល់លោកបច្ចុប្បន្ននេះមានមនុស្សជាច្រើនដែលបានយកប្រាជ្ញារបស់ផងខ្លួនមកដោះសារចំពោះការចុះចូលចំពោះព្រះដោះសារដោយព្រោះហេតុនេះមួយដោយព្រោះហេតុនេះមួយប៉ុន្តែកាលណាអស់លោកបងប្អូនរស់នៅក្នុងជីវិតដែលដើរដោយជំនឿគឺជាជីវិតដែលរស់នៅចាប់ផ្ដើមការចុះចូលចំពោះព្រះគឺចុះចូលធ្វើតាមអ្វីដែលព្រះទ្រង់សព្វព្រះហឫទ័យឲ្យធ្វើដែលរស់ក្នុងជីវិតដែលដើរដោយជំនឿមួយគឺរស់ក្នុងជីវិតដែលចុះចូលចំពោះព្រះពីរគឺរស់ក្នុងជីវិតដែលផ្ចង់លើអ្វីដែលមើលមិនឃើញនៅក្នុងបទកម្ពីកូរិនថូសខ្សែទី2ចំពោះ4នៅក្នុងខ18គម្ពីរកូរិនថូសខ្សែទី2ចំពោះ4នៅក្នុងខ18ដោយយើងខ្ញុំមិនរាប់អានរបស់ដែលមើលឃើញឡើយគឺរាប់អានតែរបស់ដែលមើលមិនឃើញវិញត្បិតរបស់ដែលមើលឃើញនោះស្ថិតស្ថេរមិនយូរប៉ុន្មានទេតែរបស់ដែលមើលមិនឃើញនោះនៅស្ថិតស្ថេរអស់កាលជានិច្ចវិញកាលណានិយាយអំពីការមើលគឺយើងមានផ្នែក2ដែលយើងអាចនឹងមើល1គឺជាផ្នែកខាងសាច់ឈាមដែលយើង
មើលអ្វីដែលនៅព័ទ្ធជុំវិញយើងហើយផ្នែកមួយទៀតគឺជាផ្នែកខាងឯព្រលឹងវិញ្ញាណផ្នែកខាងសាច់ឈាមគឺជាផ្នែកដែលយើងទទួលបានពីកំណើតម្ដាយមកនៅពេលដែលអស់លោកប្អូនកើតមកនៅលើផែនដីនេះគឺយើងទទួលបាននៅផ្នែកសម្រាប់នឹងមើលគឺយើងមើលឃើញអ្វីអ្វីដែលនៅព័ទ្ធជុំវិញយើងដោយសារផ្នែកខាងសាច់ឈាមរបស់ផងយើងប៉ុន្តែមានផ្នែកមួយទៀតជាផ្នែកខាងឯវិញ្ញាណគឺអស់លោកបងប្អូនដែលបានទទួលជឿដល់ព្រះយេស៊ូវគ្រីស្ទហើយដែលខ្ញុំបានទទួលជឿដល់ព្រះយេស៊ូវគ្រីស្ទហើយហើយអស់អ្នកដែលទទួលជឿដល់ព្រះយេស៊ូវគ្រីស្ទព្រះអង្គប្រទានឲ្យយើងមានផ្នែកមួយប្រភេទទៀតគឺជាផ្នែកខាងឯព្រលឹងវិញ្ញាណហើយផ្នែកនោះគឺយើងទទួលបានពីកំណើតខាងឯព្រលឹងវិញ្ញាណហើយផ្នែកនោះគឺព្រះអង្គឲ្យយើងអាចនឹងមើលឃើញនៅអ្វីអ្វីដែលមនុស្សជាទូទៅគេមិនអាចនឹងមើលឃើញដោយផ្នែកខាងសាច់ឈាមរបស់ផងគេនោះទេហើយផ្នែកខាងឯព្រលឹងវិញ្ញាណនោះគឺយើងមើលឃើញដោយសារជំនឿអ្វីដែលអស់លោកបងប្អូនហើយនឹងខ្ញុំមើលឃើញនឹងផ្នែកខាងឯសាច់ឈាមនេះនៅក្នុងបទកម្ពីនេះបានប្រាប់ឲ្យយើងបានដឹងថាវាមិនស្ថិតស្ថេរទេប៉ុន្តែអ្វីដែលយើងមើលឃើញផ្នែកខាងឯវិញ្ញាណគឺមើលឃើញដោយជំនឿនោះហើយដែលស្ថិតស្ថេរនៅអកាលជានិច្ចវិញខ្ញុំអានជូនសារឡើងវិញនៅក្នុងបទកម្ពីក្រិនថោខ្សែទី2ចំពុះ4នៅក្នុងខ18ដោយយើងខ្ញុំមិនរាប់អានរបស់ដែលមើលឃើញឡើយគឺរាប់អានតែរបស់ដែលមើលមិនឃើញវិញត្បិតរបស់ដែលមើលឃើញនោះស្ថិតស្ថេរមិនយូរប៉ុន្មានទេតែឯរបស់ដែលមើលមិនឃើញនោះនៅស្ថិតស្ថេរអកាលជានិច្ចវិញកណ្ណាអស់លោកប្អូនរស់នៅក្នុងជីវិតដែលដើរដោយជំនឿគឺយើងរស់ក្នុងជីវិតដែលមើលឃើញដោយជំនឿមិនមែនមើលឃើញដោយផ្នែកខាងសាច់ឈាមរបស់ផងយើងនោះទេប៉ុន្តែយើងមើលឃើញដោយជំនឿគឺជាជំនឿដែលទុកចិត្តព្រះហើយដែលទុកចិត្តព្រះនោះគឺទុកចិត្តដោយជំនឿទាំងស្រុងពីព្រោះព្រះទ្រង់គ្រប់គ្រងលើទាំងអស់បើសិនជាអស់លោកបងប្អូនមើលនៅក្នុងបទកម្ពីនិខមនាំងចំពុះ14នៅក្នុងបទកម្ពីនិខមនាំងចំពុះ14បានកត់ឲ្យយើងបានដឹងថាពេលដែលព្រះទ្រង់បាននាំជនជាតិអ៊ីស្រាអែលចេញពីស្រុកអេស៊ីបមកហើយគឺគេបានដើរមកជួបនឹងសមុទ្រក្រហមដែលគេមិនអាចនឹងទៅណាទៀតពីព្រោះសមុទ្រក្រហមនៅពីមុខគេហើយទន្ទឹមគ្នាដែលជនជាតិអ៊ីស្រាអែលបានដើរមកដល់ជួបនឹងសមុទ្រក្រហមដែលនៅពីមុខគេហើយទ័ពអេស៊ីបក៏បានដេញមកតាមក្រោយគឺគេមានចិត្តខឹងហេតុអីបានជាគេអនុញ្ញាតឲ្យជនជាតិអ៊ីស្រាអែលចេញពីស្រុកអេស៊ីបដែលធ្លាប់រស់នៅធ្វើជាបាវបំរើរបស់ផងគេដូច្នេះស្ដេចនៃប្រទេសអេស៊ីបក៏បាននាំកងទ័ពនៃជនជាតិអេស៊ីបមកដេញតាមជនជាតិអ៊ីស្រាអែលដែលចេញពីស្រុកអេស៊ីបនោះហើយពេលនេះគឺនៅខាងមុខនៃជនជាតិអ៊ីស្រាអែលគឺសមុទ្រក្រហមហើយនៅខាងក្រោយគឺទ័ពរបស់ផងស្ដេចផារ៉ោនដែលដេញមកដើម្បីនឹងសម្លាប់គេដូច្នេះគេអត់មានអ្វីជាការជ្រើសរើសដើម្បីនឹងទៅណាទៀតទៅក្រោយវិញអត់កើតទេពីព្រោះទ័ពរបស់ផងស្ដេចផារ៉ោនប្រទេសអេស៊ីបដេញមកដើម្បីនឹងសម្លាប់ទៅខាងមុខគឺជាសមុទ្រក្រហម
ជនជាតិអ៊ីស្រាអែលគេមានការភ័យខ្លាចជាខ្លាំងពីព្រោះគេឃើញសេចក្តីស្លាប់នៅចំពោះមុខរបស់ផងគេប៉ុន្តែលោកម៉ូសេដែលព្រះទ្រង់បានត្រាស់ហៅលោកឲ្យដឹកនាំជនជាតិអ៊ីស្រាអែលចេញពីស្រុកអេស៊ីបនោះលោកមានជំនឿជឿជាក់ថាព្រះទ្រង់នឹងរំដោះលោកហើយនឹងជនជាតិអ៊ីស្រាអែលឲ្យបានរួចផុតពីសេចក្តីស្លាប់នៅពេលនោះហើយទីបំផុតបើសិនជាអស់លោកបងប្អូនមើលនៅក្នុងបទកម្ពីនិខមនាំងជំពូក14គឺព្រះបានបើកសមុទ្រក្រហមនោះជា2ដើម្បីឲ្យគេដើរឆ្លងសមុទ្រនោះដោយដីគោកហើយពេលដែលជនជាតិអ៊ីស្រាអែលបានដើរឆ្លងកាត់សមុទ្រក្រហមដោយដីគោកនោះជនជាតិអេស៊ីបកងទ័ពនៃប្រទេសអេស៊ីបក៏ដេញតាមក្រោយប៉ុន្តែដែលព្រះទ្រង់បើកសមុទ្រក្រហមមិនមែនឲ្យកងទ័ពអេស៊ីបដើម្បីនឹងឆ្លងកាត់ទេគឺដើម្បីឲ្យជនជាតិអ៊ីស្រាអែលឆ្លងកាត់សមុទ្រក្រហមនោះទៅទឹកដីសន្យាហើយកងទ័ពនៃប្រទេសអេស៊ីបដេញតាមក្រោយហើយពេលដែលជនជាតិអ៊ីស្រាអែលឆ្លងផុតហើយព្រះអង្គឲ្យទឹកសមុទ្រក្រហមនោះវាបិទមកវិញហើយនៅក្នុងព្រះគម្ពីរបានចែងឲ្យយើងបានដឹងថាកងទ័ពប្រទេសអេស៊ីបទាំងអស់បានស្លាប់នៅក្នុងសមុទ្រក្រហមនោះដែលអស់លោកបងប្អូនហើយនឹងខ្ញុំដែលព្រះទ្រង់សព្វព្រះទ័យឲ្យយើងដើរដោយជំនឿគឺដោយទុកចិត្តលើព្រះអ្វីដែលយើងមើលមិនឃើញដែលយើងគិតមិនដល់ហើយក្នុងការដែលទុកចិត្តព្រះគឺព្រះអង្គសព្វព្រះទ័យឲ្យទុកចិត្តព្រះអង្គទាំងស្រុងបញ្ហាជាទូទៅនៅក្នុងជីវិតគ្រីស្ទានបរិស័ទសួរថាតើទុកចិត្តព្រះទេទុកចិត្តព្រះយើងមិនអាចថាខ្ញុំជឿព្រះយេស៊ូវហើយខ្ញុំអត់ទុកចិត្តព្រះទេជាទូទៅគ្រីស្ទានបរិស័ទតែងតែឆ្លើយថាខ្ញុំទុកចិត្តព្រះប៉ុន្តែបើសិនជាមានសំណួរមួយទៀតសួរថាតើទុកចិត្តប្រមាណភាគរយទុកចិត្តទាំងស្រុងទេនោះជាការដែលពិបាកនឹងឆ្លើយជាទូទៅបញ្ហានៅក្នុងជីវិតគ្រីស្ទានបរិស័ទគឺបញ្ហាក្នុងការដែលទុកចិត្តព្រះគឺយើងអត់ទុកចិត្តព្រះអង្គទាំងស្រុងទេពេលខ្លះយើងគិតថាយើងទុកចិត្តព្រះអង្គ 50% ល្មមហើយ 70% ល្មមហើយ 80% ល្មមហើយ 90% ល្មមហើយទោះបីជាអស់លោកបងប្អូនទុកចិត្តព្រះ 99% ក៏អត់ល្មមដែរកាលណាដើរដោយជំនឿគឺព្រះអង្គសព្វព្រះទ័យឲ្យយើងទុកចិត្តព្រះអង្គទាំងស្រុងទុកចិត្តព្រះអង្គ100%ក្នុងជីវិតរស់នៅរបស់ផងខ្ញុំផ្ទាល់ក្នុងដំណើរនៃជីវិតជាគ្រីស្ទបរិស័ទជាអ្នកជឿព្រះយេស៊ូវគ្រីស្ទម្នាក់ខ្ញុំជួបប្រទះនឹងការលំបាកជាច្រើននៅក្នុងជីវិតដែលខ្ញុំត្រូវពឹងផ្អែកលើព្រះដើម្បីជាជំនួយសម្រាប់ជីវិតរបស់ផងខ្ញុំហើយនៅពេលដែលខ្ញុំចង់បានជោគជ័យឈ្នះលើបញ្ហានៃជីវិតទាំងអស់នោះគឺខ្ញុំចាប់ផ្ដើមទុកចិត្តព្រះហើយជាមួយគ្នាអាកំបាំងមួយដែលព្រះទ្រង់សព្វព្រះទ័យជួយខ្ញុំឲ្យរួចផុតពីបញ្ហាដ៏ធំដែលខ្ញុំត្រូវដោះស្រាយនោះគឺនៅពេលដែលខ្ញុំទុកចិត្តព្រះ 100% មិនមែន 99% ទេមិនមែន 99% ប៉ុន្តែ 100% ខ្ញុំបានសម្រេចចិត្តថាខ្ញុំសុខចិត្តលូនចូលទៅដល់ព្រះបាទទីរបស់ផងព្រះដើម្បីស្លាប់នៅក្រោមព្រះបាទទីរបស់ផងព្រះអង្គគឺមានន័យថាទុកចិត្តព្រះអង្គ 100% ហើយពេលនោះឯងដែលព្រះទ្រង់សម្ដែងនៅការអស្ចារ្យដើម្បីឲ្យខ្ញុំទទួលបានជោគជ័យក្នុងជីវិតដ
ដែលទុកចិត្តដល់ព្រះអង្គរស់ក្នុងជីវិតដែលដើរដោយជំនឿ1គឺរស់ក្នុងជីវិតដែលទុកចិត្តព្រះ2គឺរស់ក្នុងជីវិតដែលផ្ចង់ទៅលើអ្វីដែលមើលមិនឃើញគឺរស់ក្នុងជីវិតដើរដោយជំនឿក្នុងការដែលទុកចិត្តព្រះនោះ3រស់ក្នុងជីវិតដែលដើរដោយជំនឿគឺរស់ក្នុងជីវិតដែលឈរលើព្រះបន្ទូលព្រះនៅក្នុងបទគម្ពីរម៉ាថាយជំពូក24នៅក្នុងខ35ផ្ទៃមេឃហើយផែនដីនឹងកន្លងបាត់ទៅតែពាក្យខ្ញុំមិនដែលបាត់ឡើយកាលណានិយាយពីពាក្យរបស់ផងព្រះគឺជាព្រះបន្ទូលរបស់ផងព្រះគឺជាព្រះបន្ទូលរបស់ផងព្រះដែលបង្កើតផ្ទៃមេឃនិងផែនដីគឺជាព្រះបន្ទូលរបស់ផងព្រះដែលបង្កើតមនុស្សមកហើយដែលព្រះអង្គសព្រះទ័យមានបន្ទូលមកដល់មនុស្សហើយព្រះបន្ទូលរបស់ផងព្រះយើងអាចនឹងរកឃើញកត់ទុកនៅក្នុងព្រះគម្ពីរបិបហើយដែលរកឃើញគឺយើងរកឃើញដោយអានព្រះបន្ទូលរបស់ផងព្រះអង្គដោយសិក្សាព្រះបន្ទូលរបស់ផងព្រះអង្គដោយស្ដាប់ព្រះបន្ទូលរបស់ផងព្រះអង្គហើយការនោះឯងដែលនាំឲ្យយើងដឹងពីព្រះបន្ទូលរបស់ផងព្រះដែលបានកត់ទុកនៅក្នុងព្រះគម្ពីរបិបហើយដែលរស់ក្នុងជីវិតដែលដើរដោយជំនឿគឺរស់ក្នុងជីវិតដែលឈរលើព្រះបន្ទូលព្រះតើព្រះបន្ទូលព្រះកត់ទុកនៅណាកត់ទុកនៅក្នុងព្រះគម្ពីរបិបហើយដែលឈរលើព្រះបន្ទូលព្រះនោះគឺមិនមែនយកព្រះគម្ពីរបិបហើយយើងឈរលើសិភៅដែលហៅថាព្រះគម្ពីរបិបនោះទេប៉ុន្តែដែលឈរលើព្រះបន្ទូលរបស់ផងព្រះគឺយើងយកព្រះបន្ទូលរបស់ផងព្រះជាទីពឹងជាទំនុកចិត្តទាំងស្រុងមិនមែនទុកចិត្តខ្លះហើយមិនទុកចិត្តខ្លះនោះទេនៅក្នុងបទគម្ពីរយ៉ូហានជំពូក1នៅក្នុងខ1បានចែងឲ្យយើងបានដឹងថាកាលដើមដំបូងមានព្រះបន្ទូលព្រះបន្ទូលក៏គង់នៅជាមួយនឹងព្រះហើយព្រះបន្ទូលនោះឯងជាព្រះនៅក្នុងខគម្ពីរនេះបានបញ្ជាក់ឲ្យយើងបានដឹងថាព្រះបន្ទូលព្រះគឺជាព្រះបានជានៅពេលដែលអស់លោកបងប្អូនទុកចិត្តលើព្រះបន្ទូលព្រះគឺអស់លោកបងប្អូនទុកចិត្តលើព្រះគឺជាព្រះដែលបង្កើតផ្ទៃមេឃហើយនិងផែនដីហើយព្រះអង្គនោះឯងទ្រង់ជាព្រះដែលស្មោះត្រង់ទ្រង់ជាព្រះដែលសុចរិតទ្រង់ជាព្រះដែលយុត្តិធម៌ទ្រង់ជាព្រះដែលមិនប្រែប្រួលលក្ខណៈសម្បត្តិដ៏វិសេសរបស់ផងទ្រង់គឺជាព្រះដែលយើងអាចនឹងទុកចិត្តបាននៅពេលដែលអស់លោកបងប្អូនធ្វើការអ្វីមួយហើយកណាអស់លោកបងប្អូនទុកចិត្តលើអ្នកណាម្នាក់ដែលអាចនឹងឲ្យទុកចិត្តបាននោះអស់លោកបងប្អូនមិនខកចិត្តទេប៉ុន្តែបើទុកចិត្តលើអ្នកណាម្នាក់ដែលមិនអាចឲ្យទុកចិត្តបាននោះតែងតែនាំមកនូវការខកចិត្តដោយព្រោះការទុកចិត្តនោះជំនឿដែលជឿព្រះយេស៊ូវគ្រីស្ទគឺព្រះអង្គសព្រះទ័យឲ្យយើងទុកចិត្តព្រះអង្គទុកចិត្តលើព្រះបន្ទូលរបស់ផងព្រះអង្គដែលព្រះអង្គទ្រង់ជាព្រះដែលយើងអាចទុកចិត្តបានគឺទុកចិត្តលើព្រះបន្ទូលរបស់ផងព្រះអង្គបញ្ហាជាទូទៅនៃជីវិតគ្រីស្ទបរិស័ទគឺមិនហ៊ានទុកចិត្តលើព្រះអង្គមិនហ៊ានឈរនៅលើព្រះបន្ទូលរបស់ផងព្រះពីព្រោះគេខ្លាចព្រះអង្គមានបន្ទូលប៉ុន្តែអត់ពិតឬក៏គេខ្លាចព្រះអង្គមានបន្ទូលប៉ុន្តែកុហកគេបានជាគេមិនអាចនឹងទុកចិត្តលើព្រះបន្ទូលរបស់ផងព្រះអង្គប៉ុន្តែការដែលគិតយ៉ាងដូច្នោះការដែលរស់ក្នុងជីវិតយ៉ាងដូច្នោះគឺតែងតែនាំមកនៅបរាជ័យនៅក្នុងជីវិតជាកូនរបស់ផងព្រះអង្គជោគជ័យនៃជីវិតគ្រីស្ទបរិស័ទ
ឺកាលណាយើងជឿទុកចិត្តលើព្រះហើយនឹងព្រះបន្ទូលរបស់ផងព្រះអង្គដែលអស់លោកបងប្អូនហើយនឹងខ្ញុំដែលបានទទួលជឿដល់ព្រះយេស៊ូវគ្រីស្ទហើយព្រះអង្គសព្វព្រះទ័យឲ្យយើងរស់ក្នុងជីវិតដែលដើរដោយជំនឿហើយរស់ក្នុងជីវិតដែលដើរដោយជំនឿមួយគឺរស់ក្នុងជីវិតដែលចុះចូលចំពោះព្រះពីរគឺរស់ក្នុងជីវិតដែលផ្ចង់លើអ្វីដែលមើលមិនឃើញហើយបីគឺរស់ក្នុងជីវិតដែលឈរលើព្រះបន្ទូលរបស់ផងព្រះសូមព្រះបានប្រទានប្រពោជូនដល់បងប្អូនរបស់ទាំងអស់គ្នាសូមបានសម្រួមចិត្តអធិដ្ឋានព្រះយេស៊ូវឲ្យបង្គំអរព្រះគុណព្រះអង្គដែលទ្រង់បានប្រទានឲ្យបង្គំយើងខ្ញុំមានជំនឿជឿលើព្រះអង្គទុកជាព្រះអង្គម្ចាស់និងជាព្រះអង្គសង្គ្រោះនៃជីវិតហើយជំនឿនោះឯងដែលព្រះអង្គសព្វព្រះទ័យឲ្យបង្គំយើងខ្ញុំដើរដោយជំនឿគឺជាជំនឿដែលចុះចូលចំពោះទ្រង់គឺជាជំនឿដែលផ្ចង់លើអ្វីដែលមើលមិនឃើញហើយគឺជាជំនឿដែលឈរលើព្រះបន្ទូលរបស់ផងព្រះអង្គហើយជំនឿនោះឯងជាជំនឿដែលនាំមកនៅជោគជ័យនៃជីវិតមិនឲ្យខកចិត្តនោះឡើយទូបង្គំអរព្រះគុណព្រះអង្គទូបង្គំក៏សូមអធិដ្ឋានសម្រាប់បងប្អូនបង្គំដែលមិនទាន់បានទទួលជឿដល់ព្រះអង្គនៅឡើយបានមានឱកាសនឹងស្វែងយល់មានឱកាសនឹងសម្រេចចិត្តទទួលព្រះអង្គជាចម្លើយសម្រាប់ជីវិតតខ្លួនផងដែរទូបង្គំអរព្រះគុណដែលសូមអធិដ្ឋានទូថ្វាយគ្រប់ការទាំងអស់ក្នុងព្រះនាមដ៏មានអំណាចព្រះចេស្តារបស់ព្រះអង្គគឺជាព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែន។